បាទជម្រាបសួរប្រិយមិត្តហើយពិសេសគឺសម្រាប់បងប្អូនក្មួយក្មួយដែលជាសិស្សានុសិស្សឬក៏បាទលោកអ្នកដែលទើបតែចាប់ដើមឬក៏នៅមានឧបសគ្គច្រើនសម្រាប់ការប្រើប្រាស់ភាសាអង់គ្លេសនៅក្នុងជីវភាពការងារប្រចាំថ្ងៃនិងស្ថានភាពផ្សេងៗដែលលោកអ្នកត្រូវការប្រើប្រាស់បាទពាក្យទាំងនេះគឺលោកអ្នកត្រូវការជាប្រចាំហើយវាសំខាន់ខ្លាំងណាស់នៅក្នុងការនិយាយស្ដាប់សរសេរនិងនៅក្នុង field បាទទៅតាមជំនាញរបស់លោកអ្នកពិសេសលោកអ្នកដែលបានបំពេញការងារហើយបាទសម្រាប់សិស្សនៅសាកលវិទ្យាល័យក៏សំខាន់ដែរបាទអ្នកដែលចូលចិត្តអានព័ត៌មានអីជាដើមពាក្យនេះគឺជាពាក្យបច្ចេកទេសបាទអរគុណហើយសូមចូលរួមស្ដាប់ជាមួយខ្ញុំនៅចំណងជើងទាំងស្រុងដែល postnewsmedia បានតាក់តែងជូនលោកបាទខ្ញុំសូមអានជូននៅចំណងជើងពាក្យអង់គ្លេសមួយចំនួនដែលគួរតែចេះដើម្បីងាយស្រួលក្នុងការស្ដាប់និងស្ដាប់និយាយនិងសរសេរជាឯកសារទី2របស់ postnews.media បាទសូមបន្តទៀតពាក្យអង់គ្លេសដែលលោកអ្នកគួរចេះដើម្បីងាយស្រួលក្នុងការស្ដាប់និយាយនិងសរសេរថ្ងៃនេះបាទនៅថ្ងៃនេះយើងនឹងរៀននៅពាក្យមួយចំនួនដែលគេប្រើប្រាស់ជាប្រចាំថ្ងៃដើម្បីទំនាក់ទំនងគ្នាក្នុងការរស់នៅក៏ដូចជាជីវភាពការងារនិងបំពេញភារកិច្ចផ្សេងផ្សេងបាទសំណេរឯកសារផ្សេងផ្សេងផងដែរសូមបន្តទៀតពាក្យខាងក្រោមនេះពិតជាសំខាន់ណាស់សម្រាប់លោកអ្នកដែលនៅរៀនឬក៏លោកអ្នកដែលបានអាចចាប់ដើមធ្វើការហើយហើយភាសាអង់គ្លេសរបស់លោកនេះមានបញ្ហាហើយក៏ជួយឲ្យលោកនេះពូកែទាំងក្នុងការស្ដាប់ការនិយាយនិងការសរសេរផងដែរបាទខ្ញុំសូមអានជូនលោកនេះ estimate អស់សំទោសបាទ establish បែរថាបង្កើតសម្រាប់ចំនួនចំណែកនេះ20គឺestimate បាទកាប់ប៉ាន់ស្មានវ៉ាស់ទងឬក៏ប៉ាន់ប្រមាណបាទ21គឺ evidence បាទ evidence មែនណា evidence បាទ evidence ប្រែថាភ័ស្តុតាងបាទ export ប្រែថានាំចេញបាទ export import នាំចូលបាទពាក្យថា factor បាទ factor ប្រែថាកត្តាហើយ financial បាទនៃហិរញ្ញវត្ថុបាទ finance គឺហិរញ្ញវត្ថុណា financial នៃហិរញ្ញវត្ថុជាកិច្ចជាគុណនាមបាទ formula តម្រងឬក៏រូបមន្តបាទ form ក៏បាន formula តម្រងឬក៏រូបមន្ត function បាទតួនាទីបាទតួនាទីឬក៏មុខងារfunction identify បាទការបញ្ជាក់កំណត់អត្តសញ្ញាណបាទ identify បាទជាកិយាសព្ទបាទពាក្យទាំងនេះភាគច្រើនជាកិយាសព្ទបាទ factor ជានាម function ជានាមដែរ identify កំណត់អត្តសញ្ញាណបាទ income ប្រាក់ចំណូលបាទ income ប្រាក់ចំណូល indicate ចង់អល់បង្ហាញ individualបាទបុគ្គល interpretation សំទោសបាទ interpretation ការបកប្រែបាទ involve
ពាក់ព័ន្ធ issue បញ្ហា labor ការងារកម្លាំងពលកម្មមានអីទៀតបាទបាទនេះ legal ផ្នែកច្បាប់បាទ legal legal ផ្នែកច្បាប់ឬក៏ស្របច្បាប់legal ផ្នែកច្បាប់ឬក៏ច្បាប់នៅឯងបាទ major major ឬក៏ major major នេះគឺសំខាន់បាទធំឬក៏ចំបងឯ mid shot បាទដែលបារាំងគេហៅ method នោះដែលយើងអានតាមបារាំង method ឡាតាំងណាបាទ method អញ្ចឹងអង់គ្លេស mid shot នេះវិធីសាស្ត្រឬក៏របៀបឬក៏វិធី sector វិស័យបាទ significant បាទ significantsignificant បែបសំខាន់ចម្បងបាទ significant សំខាន់និងចម្បងបាទស្ដៀងគ្នាទៅនឹង mirror ដែរប៉ុន្តែការប្រើប្រាស់វាមានលក្ខណៈខុសគ្នា similar ស្រដៀងគ្នាបាទស្រដៀងឬក៏ប្រហាក់ប្រហែល similar បាទ source ប្រភពបាទ source ប្រភព specific ជាក់លាក់ឬក៏ច្បាស់លាស់ specific បាទ structure រចនាសម្ព័ន្ធ theory បាទសុទ្រស្ដីបាទ theory theory ទ្រស្ដីបន្តទៀតមានអីអូនៅមានទៀតបាទ sector វិស័យ significant ស្រដៀងគ្នា so specific ជាក់លាក់ structure theory បានសំពាក្យពីរគឺ variable បាទ variable នេះគឺអូសំទោសអា variable បាទ variable variable ហើយនឹង develop